និយាយអំពីហេតុការណ៍បំផ្ទុះគ្រាប់បែកនៅលើផ្លូវរថភ្លើងនៅក្នុងប្រទេសថៃដែលជាប្រទេសជាប់ភូមិផងរបងជាមួយរបស់យើងយោងតាមទីភ្នាក់ងារព័ត៌មានចិនស៊ីនហួចេញផ្សាយនៅថ្ងៃអង្គារថាការផ្ទុះផ្លូវរថភ្លើងមួយកន្លែងនៅក្នុងខេត្តសង់ខ្លាភាគខាងត្បូងប្រទេសថៃបានសម្លាប់មនុស្សយ៉ាងហោចណាស់3នាក់និង4នាក់ផ្សេងទៀតរងរបួសកាលពីព្រឹកថ្ងៃអង្គារម្សិលមិញមន្ត្រីមូលដ្ឋានបាននិយាយថាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:24 នាទីព្រឹកម៉ោងនៅក្នុងស្រុកការផ្ទុះនេះបានវាយប្រហារផ្នែកមួយនៃផ្លូវរថភ្លើងដែលកម្មករកំពុងធ្វើការជួសជុលដោយមន្ត្រី SRT 3នាក់បានស្លាប់និង4នាក់ទៀតបានរងរបួសស្រាលគូបញ្ជាក់ថាមន្ត្រីបានគេបញ្ជាក់ថាគ្រាប់បែកនេះត្រូវបានដាក់នៅក្នុងឧបទ្វារហេតុមុនឬយ៉ាងណាទេនេះបើយោងទៅតាមអាជ្ញាធរនៅក្នុងមូលដ្ឋានទន្ទឹមនេះក្រុមអ្នកកំទេចគ្រាប់បែកនិងមន្ត្រីសន្តិសុខបានបើកការស៊ើបអង្កេតនិងសម្ភាសអ្នកពាក់ព័ន្ធក្នុងហេតុការណ៍បំផ្ទុះនេះ